ទស្សនជនជាទីមេត្រីបើតាមសេចក្តីប្រកាសរបស់ខ្លួនដែលបានចេញផ្សាយនាថ្ងៃសុក្រសប្តាហ៍នេះរដ្ឋាភិបាលប្រទេសវៀតណាមបានប្រកាសអំពីការសម្រេចចិត្តផ្អាកជាបណ្ដោះអាសន្ននៅការផ្ដល់ទឹកដីដល់ពលរដ្ឋកូរ៉េខាងត្បូងចូលមកក្នុងប្រទេសវៀតណាមដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លង COVID-19រដ្ឋាភិបាលទីក្រុងហាណូយបានប្រកាសពីការសម្រេចចិត្តផ្អាកជាបណ្ដោះអាសន្ននៅការផ្ដល់ទឹកដីការដល់ពលរដ្ឋកូរ៉េខាងត្បូងចូលមកក្នុងប្រទេសវៀតណាមដើម្បីទប់ស្កាត់ការរីករាលដាលនៃមេរោគឆ្លង COVID-19 នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅល្ងាចថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនចេញផ្សាយនៅថ្ងៃសុក្រសប្តាហ៍នេះរដ្ឋាភិបាលវៀតណាមបានឲ្យដឹងទៀតថាវិធានការខាងលើត្រូវបានអនុម័តឡើងសម្ដៅជួយដល់ការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅក្នុងនិងដើម្បីកាត់បន្ថយផលប៉ះពាល់ដល់សេដ្ឋកិច្ចនិងសង្គមជាតិលើពីនេះទៅទៀតវៀតណាមក៏បានបញ្ជាក់ដែរថាជនបរទេសដទៃដែលធ្លាប់ធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងនាពេលថ្មីៗនេះនឹងត្រូវដាក់ឲ្យដាច់ដោយឡែកពីគេឯងរយៈពេល14ថ្ងៃនៅពេលពួកគេធ្វើដំណើរមកដល់ទឹកដីវៀតណាមគូជំរាបថាកូរ៉េខាងត្បូងបានរាយការណ៍ថាអ្នកឆ្លងជំងឺ COVID-19 បានកើនដល់2337ករណីក្នុងនោះមនុស្សស្លាប់13នាក់គិតត្រឹមថ្ងៃសុក្រសប្តាហ៍នេះវៀតណាមមានអ្នកឆ្លងជំងឺនេះ16ករណី